អស់គ្នាថ្ងៃនេះភេទយើងខ្ញុំមកប៉ោះទីថ្មីទៀតវាជាប្រភេទអាវ hoodie មានមួករូតសុតមានស្រីមានប្រុសបងប្អូនបើបងប្អូនណាចង់បានអាចតាក់ទងមកខាងយើងផ្ទាល់បានបងប្អូនអានេះជាប្រភេទអីវ៉ាន់លេខ1បងប្អូនបងប្អូនណាមានចំណាប់អារម្មណ៍ចង់យកទៅលក់បន្តអាចតាក់ទងមក page VL Shop និងតាម Telegram ដែលបងប្អូនដាក់ខាងលើបងប្អូននេះអីវ៉ាន់កោះមិនលើកឲ្យបងប្អូនមើលចឹង hoodie មានស្រីមានប្រុសមានមួករូតសុតបងប្អូនជាប្រភេទអីវ៉ាន់លេខ1ហើយបើបងប្អូនចង់មកមើលដល់ទីតាំងក៏បានដែរបងប្អូនទីតាំងយើងនៅក្រោយវត្តអង្គតមិញបងប្អូនថ្មីថ្មីបងប្អូនអើយស្អាតស្អាតអីវ៉ាន់នេះអីវ៉ាន់វាជាអីវ៉ាន់លេខ1បងប្អូនហើយខាងយើងក៏មានព្រីសេវាដឹកដែរណាបងប្អូនមិនថាបងប្អូនកំងយកទៅលក់នៅពេញតាមខេត្តយើងព្រីសេវាដឹកឲ្យទាំងអស់បានបងប្អូនចង់បានកុំភ្លេចតាក់ទងមកណាបងប្អូនវឺតវឺត។